ួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះបងជួបគ្នាទៀតហើយថ្ងៃនេះមើលមើលតើមានអីសម្រាប់អ្នកតើមានអីសម្រាប់បងប្អូនទាំងអស់គ្នាសម្រាប់នៅក្នុងនេះផងដែរបងប្អូនទាំងអស់គ្នាមួយចំនួនគឺគិតថារវាងអ្នកហើយនឹងគេនឹងគឺមានអីខុសគ្នាច្រើនមិនថាជារឿងការងារលុយកាក់ឬក៏ជាអ្វីទេគឺអ្នកទាំងពីរមានអីដែលខុសគ្នាច្រើនដែលមិនដែលពិបាកក្នុងការរកចំណុចរួមជាមួយគ្នាហើយក្នុងនឹងដែរបងប្អូនទាំងអស់គ្នាគឺមានរឿងច្រើនដែលអ្នកទាំងអស់គ្នាត្រូវគិតជាមួយនឹងមនុស្សម្នាក់ហ្នឹងឬក៏អ្នកទាំងអស់គ្នាគឺមានរឿងច្រើនដែលអ្នកទាំងអស់គ្នានៅគិតជាមួយនឹងមនុស្សម្នាក់ហ្នឹងដោយសារតែអ្នកទាំងអស់គ្នាអត់ទាន់អាចកាត់ផ្ដាច់ជាមួយនឹងតំណងមួយនឹងបានទាំងស្រុងទេដូច្នេះហើយគឺមានរឿងច្រើនសម្រាប់បងប្អូនទាំងអស់គ្នាដែលត្រូវគិតជាមួយនឹងមនុស្សម្នាក់ហ្នឹងហើយនៅក្នុងនឹងផងដែរបងប្អូនទាំងអស់គ្នាក៏អត់ចង់ដោះលែងមនុស្សម្នាក់ហ្នឹងចេញពីជីវិតអ្នកទាំងអស់គ្នាដែរដោយសារតែអ្នកទាំងអស់គ្នាស្រឡាញ់គេខ្លាំងដូច្នេះហើយធ្វើឲ្យអ្នកទាំងអស់គ្នារឿងពិបាកដែរនៅពេលដែលមនុស្សម្នាក់ហ្នឹងចាកចេញពីអ្នកទាំងអស់គ្នាដូច្នេះហើយអ្នកទាំងអស់គ្នាគឺចង់ប្រាប់តែថាពេលពិបាកខ្លាំងណាបើសិនជាអ្នកទាំងអស់គ្នាព្រមដោះលែងឲ្យមនុស្សម្នាក់ហ្នឹងចេញពីអ្នកចេញពីជីវិតអ្នកទាំងអស់គ្នានៅក្នុងពេលនេះហើយនៅក្នុងនឹងផងដែរអ្នកទាំងអស់គ្នានៅតែជឿជាក់ថារវាងអ្នកហើយនឹងគេនឹងអាចចាប់ដើមសារជាថ្មីម្ដងទៀតនឹងអាចត្រឡប់មកត្រូវរូវគ្នាវិញម្ដងទៀតតែនឹងគ្រាន់តែជាការគិតរបស់បងប្អូនទាំងអស់គ្នាតែប៉ុណ្ណោះប៉ុន្តែការពិតទៅមុខយ៉ាងណាទៀតក៏អត់នឹងដែរគ្រាន់តែអ្នកទាំងអស់គ្នាមានអារម្មណ៍ថារវាងអ្នកហើយនឹងគេនឹងដូចជានៅមានអារម្មណ៍ស្រឡាញ់ឬក៏នៅមានអ្វីដែលល្អល្អជាមួយគ្នាដូច្នេះអ្នកទាំងអស់គ្នាថាបើសិនជានៅពេលនេះមានបញ្ហាទៅមុខទីងទៀតអ្នកទាំងអស់គ្នានឹងអាចចាប់ដើមអ្នកតំណងជាមួយគ្នាឡើងវិញនឹងគ្រាន់តែជាការគិតបបោរបស់អ្នកទាំងអស់គ្នាតែប៉ុណ្ណោះហើយក្នុងនំផងដែរបងប្អូនទាំងអស់គ្នាក៏គិតដែរថា
រវាងអ្នកហើយនឹងគេនោះគឺជាតំណែងមួយដែលនៅក្មេងខ្ចីដែលមិនទាន់ចាស់ទុំទោះបីជាអ្នកហើយនឹងគេមានអាយុច្រើនយ៉ាងណាក៏ដោយដូច្នេះហើយធ្វើឲ្យតំណែងមួយនោះងាយនឹងមានបញ្ហាជាមួយគ្នាហើយនៅក្នុងនោះផងដែរបងប្អូនទាំងអស់គ្នាក៏នៅតែចង់ជាបាតរតនមួយហ្នឹងឲ្យមានភាពល្អប្រសើរឡើងវិញដែរចិត្តអ្នកទាំងអស់គ្នានៅតែចង់ឲ្យតរតនមួយហ្នឹងល្អចិត្តអ្នកទាំងអស់គ្នាចង់ឲ្យតរតនមួយហ្នឹងមានភាពរលូនឡើងវិញដូច្នេះអ្នកទាំងអស់គ្នាព្យាយាមព្យាបាលតរតនមួយហ្នឹងឲ្យមានភាពល្អប្រសើរឡើងវិញរវាងអ្នកហើយនឹងគេប៉ុន្តែដឹងថាគេគិតបែបណាជាមួយអ្នកទាំងអស់គ្នាទេប៉ុន្តែនៅក្នុងតំណែងមួយហ្នឹងគឺអាចនិយាយបានថានេះគឺជាពេលវេលាមួយដែលអ្នកទាំងអស់គ្នាល្អសម្រាប់ការព្យាបាលខ្លួនអ្នកទាំងអស់គ្នាឲ្យមានភាពល្អប្រសើរឡើងវិញផងដែរជាពេលវេលាមួយដែលល្អសម្រាប់បងប្អូនទាំងអស់គ្នាព្យាបាលខ្លួនឯងឲ្យមានភាពល្អប្រសើរឡើងវិញហើយនៅក្នុងនោះផងដែរអ្វីដែលអ្នកទាំងអស់គ្នាសោកស្ដាយបំផុតនោះគឺមនុស្សម្នាក់ហ្នឹងគឺគេបានកុហកអ្នកទាំងអស់គ្នាដូច្នេះហើយអ្នកទាំងអស់គ្នាមានការអស់សង្ឃឹមមានការអន់ចិត្តមានការស្ដាយក្រោយជាមួយនឹងមនុស្សម្នាក់ហ្នឹងដែលគេបានកុហកនឹងលាក់បាំងនឹងអ្នកទាំងអស់គ្នាកន្លងមកដូច្នេះហើយសរុបសេចក្តីមកតើមានអីសម្រាប់បងប្អូនទាំងអស់គ្នានៅក្នុងម្លងពេលហ្នឹងនៅក្នុងម្លងពេលហ្នឹងគឺបងប្អូនទាំងអស់គ្នាកំពុងតែគិតថារវាងអ្នកហើយនឹងគេហ្នឹងគឺមានអីខុសគ្នាច្រើនអ្វីជាពិសេសតំណែងមួយហ្នឹងក៏នៅក្មេងខ្ចីទៀតអ្វីអ្វីមិនទាន់ចាស់ទុំទើបធ្វើឲ្យអ្នកហើយនឹងគេមានបញ្ហាមកដល់ពេលនេះហើយនៅក្នុងនឹងដែរអ្នកទាំងអស់គ្នានៅមានរឿងច្រើនដែលត្រូវគិតដែលត្រូវនិយាយជាមួយនឹងមនុស្សម្នាក់ហ្នឹងដូច្នេះហើយទើបអ្នកទាំងអស់គ្នាព្យាយាមព្យាបាលតំណងមួយហ្នឹងឬក៏ព្យាបាលតំណងដែលមានបញ្ហាមួយហ្នឹងឲ្យមានភាពល្អប្រសើរឡើងវិញហើយនៅក្នុងនឹងផងដែរអ្នកទាំងអស់គ្នាអត់ចង់ដោះលែងទេអត់ចង់ដោះលែងមនុស្សម្នាក់ហ្នឹងឲ្យចេញពីជីវិតអ្នកទាំងអស់គ្នាទេដោយសារតែអ្នកទាំងអស់គ្នានៅស្រឡាញ់គេដូច្នេះហើយអ្នកទាំងអស់គ្នាចង់ប្រាប់ដែរថាវាគឺជាការពិបាកខ្លាំងសម្រាប់បងប្អូនទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាព្រមដោះលែងឲ្យគេចេញពីជីវិតអ្នកទាំងអស់គ្នានៅក្នុងម្លងពេលហ្នឹងដូច្នេះហើយទើបអ្នកទាំងអស់គ្នាព្យាយាមព្យាបាលតំណែងមួយហ្នឹងដោយសារតែអ្នកទាំងអស់គ្នាសង្ឃឹមថាអ្វីអ្វីនឹងអាចចាប់ដើមសារជាថ្មីឡើងវិញអ្វីអ្វីនឹងអាចល្អឡើងវិញដូច្នេះហើយអ្វីអ្វីនឹងអាចចាប់ដើមឡើងទៀតដូច្នេះទើបអ្នកទាំងអស់គ្នាព្យាយាមព្យាបាលតំណែងមួយហ្នឹងហើយអ្នកទាំងអស់គ្នាក៏ជាពេលវេលាមួយដែលល្អសម្រាប់បងប្អូនទាំងអស់គ្នាព្យាក្បាលខ្លួនឯងឲ្យមានភាពល្អប្រសើរឡើងវិញផងដែរប៉ុន្តែអ្វីដែលសោកស្ដាយបំផុតនោះគឺមនុស្សម្នាក់ហ្នឹងបានកុហកបានលាក់បាំងជាមួយនឹងអ្នកទាំងអស់គ្នាដូច្នេះហើយអ្នកទាំងអស់គ្នាក៏មានការអន់ចិត្តមានការអស់សង្ឃឹមជាមួយនឹងមនុស្សម្នាក់ហ្នឹងផងដែរដោយសារតែគេកុហកគេលាក់បាំងជាមួយអ្នកទាំងអស់គ្នាក៏ឡងមកដូច្នេះហើយនៅក្នុងម្លងពេលនេះ
ការខិតខំប្រឹងប្រែងបងប្អូនទាំងអស់គ្នាក៏អត់ដឹងថាបានជោគជ័យប៉ុណ្ណាដែរដោយសារតែភ្នំនោះហ្នឹងគឺគេបានកុហកនិងបានលាក់បាំងជាមួយអ្នកទាំងអស់គ្នាដូច្នេះហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយល់ពីអត្ថន័យនៃវីដេអូមួយនេះអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលចាក់ដែលចូលតាមដានទស្សនាវីដេអូនេះជូនពរបងប្អូនទាំងអស់គ្នាជោគជ័យក្នុងរឿងការងាររឿងប្រាក់កាសនិងរឿងស្នេហាផងដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតចាអរគុណ